បងប្អូនខ្ញុំមកជា
ភ្លីទេមិញហ្នឹងគាត់ថាវាចង់មកតិចតិចហើយអបអរសាទរអ្នកមកពីពេញThank you.
Thank you.
Yeah.
Oh, you got it all to the night.
I'm not afraid to die.
Okay.
Oh, my God.
Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ុំចាំទីបងកាប់រ៉ាជាថតណាខ្ញុំសុំកាត់កាត់បានហើយកុំឲ្យយូរបាទអរគុណណាហើយចាំទីជាស្រ័យបាទសុំអញ្ជើញមកទៀតអរយូរណាបាទបាទលពូនឹងមានតែសងខាងទៅណាបាទរវល់យ៉ាងណាក្តីសុំអរការរបស់ទៅមកទូននំនៃអភិធិបតរបស់បងជិះចូលទៀតបាទខាងមុខទៀតណាបាទបាទលើចូលកម្មវិធីរបស់យើងបាទសុំជួយស្វាគមន ហើយជាផ្សេងផ្កានេះផងដែរណាបាទមាន100ដុល្លារផងដែរចាំទីសម្រាប់សញ្ញាណាបាទបាទអរគុណសម្រាប់នំឡាអូនណាបាទគឺថាកម្មដំឡើយបាទសាទៀតណាឥឡូវសុំព្រះលពូនមីណាហ่าសុំព្រះ1 2 3ហោះបាទសាគុំមីបងប្អូនគ្នាវិញណាបាទចាំជុំនំទៅគាត់ទៅបាទជុំជុំទៅទៀតណាបាទជុំនំទៅទៅចាំបាទតែមកចាឲ្យពរជ័យកូនផងបាទបាទឲ្យពរជ័យទៅណាបាទបាទចាំសុំលពូនមីចាំមកគូទៀតមកបាទចាចាំឲ្យលើកនំមកចាំអង្គរបស់ក្រុមមកហើយសុំព្រះបណ្ដាបាទហើយចុះទេបាទបងប្អូនបងស្រីបងប្រុសទាំងពីរបាទត្រៀមញញឹមបាទគាត់ថាទទួលយកបាទនៅសក្កមង្គលរបស់ក៏ផងដែរហើយសុំព្រះ1 2 3ហោះហើយបាទសួស្ដីមេត្តាអស់គ្នាមេម៉ាបាទចាំសុំជូនពរកូនផងណាបាទជូនទៅទៀតណាបាទបាទកោរស៊ីមេបានបងបាទបាទផងកូនណាបាទកំអីប៉ាម៉ាក់ខ្មាស់ទីបាទមួយឆ្នាំ2ឆ្នាំ2មើលចាំមួយឆ្នាំ2ចាឲ្យខាងវិធីកោជួយចិញ្ចឹមខ្លះហើយបាទចាឥឡូវអរគុណច្រើនបាទសូមអញ្ជើញចុះទៅណាបាទចាំដូរមកអូនដូរមកដូរមកសព្រាម្នាក់មកព្រាមកចុះណាស់ណាចាំមកដូរមកអូនបាទចាយើងខ្វែងដៃគ្នាណាកូនកន្លោះកូនកំមុំបាទ1ចា
ឲ្យចេះសុខទៅពីបងពេញចិត្តអើក៏កំឡោះក៏ស្អាតក៏កំងក៏ស្អាតស្អាតឯងព្រៃក៏ក៏ស្អាតក៏កំងក៏កំងចាំគាត់ចាំថើបគ្នាសិនដើម្បីទៅចិត្តអរគុណមួយដល់អស់គ្នាមិនមកទៅបងនេះបងអីដែរនេះឥឡូវបងថាបងប្អូនតាពីណាចាបងលោកមេឃុំលោកមេឃុំមកត្រាឲ្យប្អូនតាពីរិទ្ធាអត់ឃើញទេបាទអ្នកតាពីមកត្រាទៅវិញទៅមកសុខសប្បាយស្វាមីថារិទ្ធីណាចាំលោកយើងបាយមកដាក់កូនកំងមកកូនកំងយើងបាយកូនកន្លងមកបែកមកអូនបែកចាយយើងចាយយើងបែកតង់កកកូនកន្លងមកហើយនេះកូនកំឡងហើយកូនកន្លងយើងតង់ចង្កែកូនក្រមុំបាទពីព្រឹកមកបាទចាយបាទភរិយាយើងហើយស្វាមីយើងហើយបោះត្រាឲ្យជាប់ចាប់ទៅពេលទៅទៅបាទលេខពីកន្លងហ្នឹងនារីណាស្អាតជាស្វាមីបាទមានស្វាយើងហើយណាអោះចាសម័យកូនកន្លងកូនកំអាថាកូនកំមុំចំនួន3ខ្សែបាទចាធ្វើទាំងសងខាងនឹងឆ្នាំណាបាទព្រោះយើងទៅថើបកូនកន្លងលេខដល់បងអាមកយកឯងថាចាក់ឯងចាក់សំរងទៀតចូលទៅខាងទៅអោណាមួយពីរបីត្រៀមអស់មួយពីរបីហោះអាអូខេអូខេពីរបីហោះអហាក់អាមកហាក់អោមួយទៀតមកតាខាងនេះទៀតចាអត់ញ៉ាំញ៉ាំញ៉ាំសំរងទៀតពីកូនមកជិះបាទមកត្រៃខ្លាហានបើជាបរោះខ្លាហានមកក៏មិនអូនណាចាឥឡូវកូនកំងឥឡូវមិនថាកូនកន្លោះគាត់សុភាពកូនកំងគាត់ខ្ញុំមិនសោកចិត្តទេខ្ញុំមិនសោកចិត្តទេមកថាខ្ញុំបីខ្ញុំសោកមួយពូចាកបាយចាកូនកន្លោះកូនកន្លោះចាឥឡូវកូនកន្លោះគាត់សុភាពជាកូនកំងយើងរួចចែកគាត់ចែកជានារីខ្មែរកូនកំងគាត់សុភាពដែរហើយលឺថាខ្ញុំថាបួនថាក៏បានដែរចាត្រៀមមកថាទាំងសងខាងនឹងញ៉ាំតែមួយទៀតសុខបបៃមាត់ណាបើត្រូវអូនណាមួយបើយូរហ៎2 3ហ៎ចាយូរហ៎ហើយលឿនមែនហត់កូនកន្លោះនេះបើឃើញប្រពន្ធនឹងចិត្តទៅចឹងហើយឲ្យមានអោនទេឲ្យគេចិត្តទៅរហូតមកលើសុំឡងទៀតសុខបបៃមាត់ចុះនេះអូនណាកំលឹងពេញហ៎ចាំដល់ចាំណាកំលឹងពេញហ៎1មួយអូនណា2ចាំហ៎សុំបបៃមាត់អោននេះមកហ៎1 2 3ហ៎អោនតាណាទៅឆ្លងឈប់ឡងទៀតសុំបបៃមកចុះគ្នាតែមួយបានហើយណាបាទចាំសុំបបៃមកថា1 2 3ហ៎បាទថាជួយមួយចុះគ្នាទៅមកបាទបាទអាយទៅអត់អាយមែនចាយមែនអាយរហូតអូនណាចាយមកមួយជីវិតបាទមិនអាយតែថ្ងៃហ្នឹងទេអរគុណឥឡូវដល់កម្មវិធីបោះផ្កាណាផ្កា100ដុល្លារណាចាំសុំកន្លងហូបបាយមកណា1 2 3ហ៎បាទមកដល់ទី1 2 3ហ៎បាទហ៎ចាឡាឡាមកឡាមកឡាមកទូអាយតែឡាមកអកបាជាស្វាគមន៍មួយថោះគ្នាមិនមកបាទបាទជួយអត់ថយគាត់បាទណាបាទសុំឲ្យគេឲ្យអូនណាបាទអកជួយជួយបាទគេថាកាក់ដល់គូតែម្ដងបាទអកថយជួយបញ្ចប់បាទសុំទៅអូនទៅពីណាបាទខ្ញុំអំណរគុណសម្រាប់ជួយយើងមួយដែលបានជួយចូលរួមហើយជួយសរសើរអូនទៅពីផងណាបាទសុំជួយបាទបាទសុំជួយចូលណាបាទអកគុណសម្រាប់ភ្ញៀវជួយគឺយើងដែលបានចូលរួមហើយជួយខ្សែ
បាទអរគុណតាមអតសនខាងដល់វិមង្គលការអូនតាពីផងបាទសូមជ័យបាទបាទជាចុងក្រោយនេះអរគុណអរគុណដល់ភ្ញៀវកិត្តិយសទាំងអស់បាទបានចូលរួមពិធីមង្គលការខ្ញុំទី2នេះបាទសូមជូនពរឲ្យមានសុខភាពល្អរស់ស៊ីមានបានបានបាទហើយជាចុងក្រោយសូមជូនពរតាមអតម៉ែទាំងសងខាងបាទអរគុណសុខភាពល្អមានជូនបាទបាទសូមជូនពរគ្នាមិនណាបាទអរគុណអរស្រីម្ដងណាបាទជិះចាក់អូនណាបាទអមមកក៏យកដែរឲ្យតិចតិចចិត្តរបស់យើងតាមម្ដងបាទសូមចូលដល់អរជាចុងក្រោយខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់ដែលបានចូលរួមក្នុងពិធីមង្គលការនេះខ្ញុំហើយក៏សូមអរគុណតានិងម៉ាទាំងសងខាងដែលបានរៀបចំមង្គលការនេះឡើងបាទបាទជាស្វាគមន៍មកទាំងអស់គ្នាមិញមកបាទបាទព្រះថាបងប្អូនទាំងពីរអរណាស់បាទសប្បាយចិត្តណាស់ហើយនេះបាទបាទស្វាគមន៍ស្អាតប្រពន្ធស្អាតបាទស្អាតទាំងពីរណាអរគុណចាស់អូនបាទតាពីចុះតាក្រោមចុះដើម្បីរកស្រួលបបណាបាទសូមជួយចុះបាទជួយចុះអ្នកនៅតាមរលាទៅដល់នេះដើម្បីសុខភាពរបស់យើង
Oh,
ស្រីជួយខ្ញុំនិយាយ